អតតនៅក្មេងសោះច្រៀងបទអូនជេរេមៀជាបទដែលពិបាកច្រៀងសំឡេងស្រួយស្រស់ដោយសារិកានៅក្នុងកម្មវិធី The Voice Kids Cambodia បានមកដល់សប្តាហ៍ទី3ហើយនៅរាត្រីថ្ងៃសៅរ៍នេះដែលមានបងប្អូនកុមារីកុមារាជាច្រើនបានចូលរួមនៅក្នុងកម្មវិធីនោះផងដែរនៅក្នុងនោះគឺកុមារីបូលីសាបានមកពីរាជធានីភ្នំពេញហើយក៏បានចេញបង្ហាញនៅសមត្ថភាពរបស់ខ្លួនច្រៀងនៅមុខគ្រូបង្វឹកទាំង3នាក់ផងដែរដែលអ្វីដែលបានសាងនៅភាពភ្ញាក់ផ្អើលនោះគឺកុមារីបូលីសាបានច្រៀងចេញមកយ៉ាងក្រអួនក្រអៅពេញអូរ៉ាតែម្ដងបាទតាមបទមនោសញ្ចេតនាអូជីរេមៀហើយថែមទាំងចេះចង្អើតបានយ៉ាងល្អទៀតបាទទៀតផងធ្វើត្បិតតែប្អូនមានវ័យត្រូវទៅតែ11ឆ្នាំក៏ប៉ុណ្ណឹងពីរយ៉ាងណាទៅណោះហើយរឿងអីដែលកៅអីរបស់គ្រូបង្វឹកទាំង3មិនបង្វែរមករកអូននោះដោយសារតែជជែកចង់បានប្អូនពីសំណាក់ខូចទាំង3ទីបំផុតអូនក៏បានជ្រើសរើសយកខូចវីសាធ្វើជាគ្រូបង្វឹកបាទនេះគឺជាចំណុចមួយទៀតហើយបាទយើងឃើញថាប្អូនសៃបូលីសាគឺជាកុមារីមកពីរាជធានីភ្នំពេញផងដែរហើយយើងឃើញសមត្ថភាពរបស់ប្អូនស្រីក៏មិនអន់ដែរជាងអូនជារីមាសចេះចង្អើតចេះបត់បែននៃសម្លេងបានពីរូមែនតែនបាទនេះគឺជាចំណុចល្អមួយសម្រាប់ប្រទេសកម្ពុជាយើងដែលបានបង្កើតនៅកម្មវិធី The Voice Kids Cambodia ដែលបង្ហាញអំពីសមត្ថភាពរបស់ក្មេងៗឬកុមារាកុមារីឲ្យគាត់មានភាពដូចជាការសម្លៀងគាត់តាំងពីក្មេងឲ្យគាត់មានចំណេះដឹងកាន់តែខ្លាំងអំពីបញ្ហានេះផងដែរឬក៏បង្ហាញពីចំណងចំណូលចិត្តរបស់គាត់ឲ្យគាត់ប្រឹងប្រែងបន្តទៀតបាទនេះគឺជាកម្មវិធីល្អមែនទែនបាទបានអញ្ចឹងខ្ញុំក៏បានបញ្ចប់នៅព័ត៌មាននេះផងដែរដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយ Like ជា Share ជា Subscribe លើ Channel របស់យើងខ្ញុំផងដែរសូមអរគុណសូមជម្រាបលា